សូមជូនរឿងនិទានសុភាក្មេងល្អសុភាជាក្មេងកំព្រាឪពុកតាំងពីតូចសពថ្ងៃរស់នៅជាមួយនឹងម្ដាយនាងជាក្មេងឧស្សាហ៍ព្យាយាមចូលចិត្តដាំបន្លែនៅក្នុងសួនច្បារក្បែរមុខផ្ទះហើយនាងជាក្មេងរៀនពូកែណាស់បានចំណាត់ថ្នាក់លេខ1ទៀតផងពេលទំនេរនាងរៀនអានសៀវភៅឲ្យចំណីមាន់ដាំបាយនិងជួយធ្វើម្ហូបម្ដាយនាងនៅក្នុងសាលារៀនសុភាមានមិត្តជាច្រើនស្រឡាញ់រាប់អាននិងចេះជួយគ្នាទៅវិញទៅមកដោយសារការខិតខំប្រឹងប្រែងរៀនសូត្រទើបសុភាទទួលបានរង្វាន់និងប័ណ្ណសរសើរពីអ្នកគ្រូនិងលោកគ្រូព្រមទាំងមានការអបអរសាទរពីមិត្តរួមថ្នាក់ទៀតផងសុភាក៏បានក្លាយជាអ្នកគ្រូបង្រៀនដល់ឆ្នើមដើម្បីអប់រំក្មេងៗនៅក្នុងភូមិបន្តទៀត